្រិមិត្តជាទីមេត្រីចូលរួមរំលែកទុកផងតារាប្រុសម្នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍ជន់គ្នានៅកូរ៉េតារាប្រុសដែលបានបាត់បង់ជីវិតរូបនេះមានឈ្មោះថាលីជេហានដែលជាតារាសម្ដែងវ័យ25ឆ្នាំហើយលោកក៏ធ្លាប់ចូលរួមប្រកួតកម្មវិធីជ្រើសរើសតារា Product 101 Season 2របស់ទូរទស្សន៍ល្បី Mnet កាលពីឆ្នាំ2017កន្លងមកផងដែរហើយម្យ៉ាងទៀតលោកក៏ធ្លាប់បង្ហាញខ្លួននៅក្នុងរូបភាព Today Was Another ដូចគ្នាផងដែរការស្លាប់របស់លោកបានធ្វើឲ្យមិត្តភ័ក្តិអ្នកធ្លាប់រួមការងារជាមួយទាំងប៉ុន្មាននាំគ្នាសោកស្ដាយមិនអស់ចិត្តឡើយពួកគេបានបង្ហាញអារម្មណ៍អាឡោះអាឡៃក៏ដូចជាចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសាររបស់លោកនៅតាមបណ្ដាញសង្គមជាច្រើនសូមរំលឹកឡើងវិញថាកាលពីយប់ថ្ងៃទី29ខែតុលាឆ្នាំ2022កន្លងទៅនេះមានហេតុការណ៍ដ៏គួរឲ្យតក់ស្លុតមួយបានកើតឡើងនៅតំបន់កំសាន្តអ៊ីថេវុនរបស់កូរ៉េខាងត្បូងដែលមានមនុស្សម្នាជាច្រើនបានប្រជ្រៀតគ្នាណែនតាន់តាប់រហូតបណ្ដាលឲ្យមានការជន់គ្នាធ្វើឲ្យបាត់បង់ជីវិតរហូតដល់151នាក់និងរបួស83នាក់ឯណោះចាពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនពេលនេះមានតារាប្រុសម្នាក់ដែលគេស្គាល់ច្បាស់ហើយគឺគាត់មានវ័យ25ឆ្នាំបានទទួលមរណភាពនៅក្នុងហេតុការណ៍រថយន្តគ្នានៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី29ជារឿងមួយដែលតក់ស្លុតខ្លាំងមែនទែនយើងឃើញរូបភាពនេះច្បាស់ជានឹកដល់អតីតកាលរបស់ខ្មែរយើងគឺនៅកោះពេជ្រមានសភាពជន់គ្នាស្អិតបែបនេះដែលបណ្ដាលឲ្យបាត់បង់ជីវិតមនុស្សដូចគ្នាសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារដែលបានបាត់បង់សមាជិកគ្រួសារជាទីស្រឡាញ់ចាអរគុណច្រើនបងប្អូនទាំងអស់គ្នាតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា